សួស្តីឥឡូវខ្ញុំបង្ហាញអំពីរបៀបតឡើង smart keyboard នៅលើទូរស័ព្ទ Samsung ឥឡូវខ្ញុំយកទូរស័ព្ទ Samsung A5 យកបង្ហាញដំបូងត្រូវបើក Play Store បាទ Play Store ពួក Samsung ប្រើ Play Store បាទហើយកន្លែង search នេះយើងវាយពាក្យថា smart keyboard មកបាទ smart keyboard នេះឃើញលើគេ smart keyboard ចុចលើពាក្យ smart keyboard ហ្នឹងតបមកយកពាក្យថា install បាទនេះវាកំពុងតែតម្លើងហើយបាទដល់ពេលតម្លើងបានហើយបាត់យើងទៅបើក smart កម្មវិធី smart keyboard យើងបានតម្លើងមកបាទនេះរូបវាចឹងចុចលើវាមកអញ្ចឹងយើងយកពាក្យថាបញ្ចូលក្តារចុចចុចឲ្យលើគេសញ្ញាបូកបញ្ចូលក្តារចុចហ្នឹងយកមកធិចវាអនបាទចុចវាបើកមកបាទអូខេអូខេបន្ទាប់មកវា restart បាទបន្ទាប់មកទៀតយើងចូលទៅក្នុង setting បាទ setting នេះ setting setting មកយើងអស់មើលរកពាក្យ general management នេះ general managementយើងយកពាក្យថា language and input នៃភាសានឹងការបញ្ចូលភាសាហ្នឹងបន្ទាប់មកកន្លែង default keyboard នេះយើងចុចមើលមើលមាន smart keyboard ហ្នឹងបាទនេះមានហើយ smart keyboard ក្តារចុចវៃឆ្លាតយើងចុចលើពាក្យ smart keyboard ហ្នឹងមកអញ្ចឹងយើងអាចប្រើប្រាស់ smart keyboard ហ្នឹងបានណាបាទឥឡូវខ្ញុំតេស្តឲ្យមើល add message មួយមកបាទនេះអញ្ចឹងយើងអាចចេះបានណា smart keyboard បាទអរគុណ